ngày nay bạnធ្វើម្ហូបអីទេដោយសារកូនរបស់ខ្ញុំគាត់ចង់ញ៉ាំផ្អែមចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើផ្អែមចាប់ឆាយហើយគ្រឿងរបស់យើងមាននៅតែហើយស្រាប់អញ្ចឹងអត់ហត់ទិញគេមានទាំងសណ្ដែកមានទាំងដលងត្រាវការ៉ុតអញ្ចឹងខ្ញុំបន្ថែមតែបន្តិចមករួចជាការស្រេចហើយគ្រឿងរបស់យើងមានប៉ុណ្ណឹងហើយសណ្ដែកនេះក៏មាននៅតែអញ្ចឹងជាដំបូងយើងលាងសណ្ដែកលើគ្រឿងក្រៅទាំងអស់ហ្នឹងឲ្យស្អាតមកសណ្ដែកនេះមុននឹងលាងខ្ញុំត្រាំដូចជា1ម៉ោងឲ្យដែរពេលដែលយើងធ្វើទៅវាផុយលឿនហើយលាងច្រើនទឹកមែនតែនហ្មងលាងដូចជា5 6ទឹកតម្រាំទឹកថ្លាឥឡូវនេះគ្រឿងក្រៅរបស់យើងបានរៀបចំរួចហើយមានការ៉ុតមានអីមានសណ្ដែកមានសាគូមានអីពីរមុខនឹងអញ្ចឹងទៅហើយបន្តមកទៀតយើងមកចាប់ផ្ដើមហាន់ការ៉ុតម្ដងការ៉ុតខ្ញុំហាន់ជាប្រទេសរាងក្រាស់ល្មមបន្ទាប់ពីហាន់ប្រទេសហើយយើងចាប់ផ្ដើមហាន់វាជាដុំតូចណាមិនថាការ៉ុតមិនថាត្រាវដលងអីចឹងយើងហាន់ដូចគ្នាទាំងអស់ចឹងមកហើយផ្អែមមួយមុខនេះក្មេងៗចូលចិត្តញ៉ាំមែនតែនព្រោះអីវាមានពណ៌ច្រើនเนาะមានក្រហមមានលឿងដល់ពេលចឹងទៅកូនញ៉ាំបានច្រើនមែនតែនបើម៉ាក់ណាសល់របស់របរក្នុងទូយើងកុំចោលយកមកច្នៃធ្វើឲ្យកូនញ៉ាំទៅតោះឥឡូវយើងមកចាប់ផ្ដើមហាន់ត្រាវវិញម្ដងត្រាវខ្ញុំហាន់ជាប្រទេសហើយជាដុំកង់ដូចគ្នាអញ្ចឹងមកនិយាយទៅប្រហែលមុខហ្នឹងយើងហាន់ដូចគ្នាទាំងអស់ចឹងមកប្រទេសឲ្យដុំតូចដូចគ្នាចឹងវាងាយស្រួលឆ្អិនស្មើគ្នាហើយឥឡូវគ្រឿងក្រៅរបស់យើងនេះបានរៀបចំហាន់រួចអស់ហើយសណ្ដែកអីបន្តមកទៀតយើងចាប់ផ្ដើមមកធ្វើផ្អែមម្ដងជាដំបូងយើងដាក់ទឹកខ្ទិះចូលបន្ទាប់ពីដាក់ទឹកខ្ទិះហើយដាក់សាគូកាត់សាគូគ្រាប់ហើយអាសាគូគ្រាប់អីហ្នឹងអាហ្នឹងយើងដាក់តាមចំណង់ចំណូលចិត្តចង់ច្រើនចង់តិចអីស្រេចតែបងប្អូនទេប៉ុន្តែគួរតែដាក់បន្តិចចឹងទៅឲ្យវាមានពណ៌ស្អាតហើយបន្តមកដាក់សណ្ដែកចូលបន្ទាប់ពីដាក់សណ្ដែកហើយយើងបិទគ្រាប់មកសន្ទុះមកទុកឲ្យវាពុះសិនមកឥឡូវផ្អែមយើងបានពុះហើយបន្ទាប់ពីពុះយើងកូរតិចមកហើយអាចពុះហ្នឹងមិនបាច់ដួសចេញណានេះខ្ទិះដូងហ្នឹងមិនចំពុះសណ្ដែកអីណាចំពុះខ្ទិះដូងទេហើយនេះគឺយើងចាក់ត្រាវចាក់ការ៉ុតចាក់អីអាគ្រឿងមិញហ្នឹងយើងដាក់ជាមួយគ្នាទាំងអស់មកវាផុយតាណាគ្នាអញ្ចឹងយើងដាក់ជាមួយគ្នាហើយកូរមកសន្ទុះទៅអត់ទាន់ឆ្អិនប៉ុន្តែឈ្ងុយមែនតែនហ្មងនិយាយទៅដូចខ្ញុំនិយាយអញ្ចឹងម៉ាក់ធ្វើឲ្យកូនញ៉ាំល្អមែនតែនកូនចូលចិត្តតាហើយឥឡូវយើងចាប់ផ្ដើមបើកម្សាទៀតមកខ្ញុំកូររៀងញឹកដែរខ្លាចវាខ្លោចឥឡូវផ្អែមយើងរៀងបានឆ្អិនហើយចាប់ផ្ដើមចាក់ស្ករចូលឲ្យស្ករខ្ញុំយកដូចជាមួយវែកជាងទេខ្លាចផ្អែមពេកបន្ថែមលួចអំបិលបន្តិចហ្នឹងទៅហើយយើងកូរបន្ទាប់ពីកូរឲ្យគ្រាប់មកសន្ទុះមកឲ្យពុះទៅលើករួចរាល់ជាការស្រេចផ្អែមមួយមុខនេះសម្រាប់អ្នកស្រកគីឡូអីអត់ត្រូវទេតែសម្រាប់អ្នកឡើងគីឡូមិនត្រូវអញ្ចឹងសម្រាប់បងស្រកគីឡូអីអាចនឹងអត់ត្រូវទេឥឡូវផ្អែមយើងរួចរាល់ឲ្យឈ្ងុយមែនតែនហ្មងណាអានេះយើងធ្វើឲ្យដាក់ក្នុងទូក៏បានដែរដាក់តាចានការ៉ុត2 3ចានមកអាចានជ័រយើងគេលក់ហ្នឹងហើយបិទការ៉ុតទុកមករួចជាការស្រេចហើយ